ណាបែបបារឯងហ្នឹងវាមនុស្សមកបេះច្រើនពេកអញ្ចឹងឲ្យវាក្រងផងជាតិមកអោះតបេះត្រៀលអានេះសើស្មាត់កុំធំមកអាចចាញ់សើចំណេញឡើងដល់ឈើនេះបាអាចចាញ់ថ្ងៃខ្ញុំដេកក្រៅខើសុបាយអាចចាញ់មានអ្នកខ្លះកាន់ត្រូវកាន់តពួកនេះអ្នកចំណេញខាងឡើងដើមបេះបានណាបងប្អូននេះមើលសើស្មាត់ធំធំតោះនេះផ្លែត្រៀលលើធ្វើមិនបានតើដាក់ទពូបេះមកទឹកស្រះអើយនេះអានេះយើងឡើងអត់ដល់ទាញតលាក់អាឥឡូវយើងចូលមកដល់ក្នុងព្រៃបងប្អូនអស់គ្នាសត្វឧបសគ្គព្រៃបងប្អូនអស់គ្នានេះតសល់រកតាមនោះមកនេះសត្វស្មាត់ធំធំដល់គ្នាដើរព្រៃនោះតបេះខណោតោះចូលមកយើងតាមនឹងស្វោគេហត់គេម្នាក់ម្នាក់មកបេះវិញបេះផ្លែឈើនៅក្នុងព្រៃបេះផ្លែហើយមួយចានហើយអ្នកបេះត្រៀលអាយ៉ាតនេតនេអញ្ចឹងមកឃ្លានអីបេះផ្លែឈើស៊ីអញ្ចឹងទៅនៅឆ្កាចន្ទីអីដើបងអើយនេះនោមគេឡើងបេះក្រងខំផងអីផងណាបេះអត់បានទេគេហ្នឹងវាមនុស្សមកបេះច្រើនពេកអញ្ចឹងឲ្យវាក្រងផងជាតិមកណាំបើឡាអាយោមកឆ្ងាញ់ហ៎ញ៉ាញ់ជាតិមកមកហាដាក់មកចុញាត់ចូលមាត់មកញាត់ចូលមាត់មួយផ្លាប់មកម្ដងម្នាក់មកមកជិតមកនេះឆ្ងាញ់ណាស់ឯងអានោះហាញ់គេដែរមកជិតអ្ហ៎មកជួយប៉ែដល់ឃើញស៊ីអូឆ្ងាញ់ណាស់មកបងតែឡាងាញ់ណាស់នេះមកបងអានេះស្គីយើងហូបទៅបងងាញ់និយាយទៅទៀតមកបើមិនទេខ្លះឆ្លក់នេះគួយមកអូយងាញ់អស់បងអើយងាញ់អស់លាក់អាចស្ទៀងងាញ់មែនណានេះជីវ៉ាន់ទៅរីអាចបាយមកបាយបាយមួយបាយបាយពុតជាងាយខ្លាំងមែនទេគាត់ជាគៀខ្លាំងងំពេញគេតែងគេអូយលមោះហាជួយណាចូលហត់គាត់ហត់មែនណាជួយអើគេតែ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 គ